បាទសូមជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានបង្កើតនៅវីដេអូមួយដែលនិយាយអំពីដំណើរការនៃការវិវត្តនៃការលេងហ្គីតារបស់ខ្ញុំបាទដោយខ្ញុំបាននឹងចំណាយពេល30ថ្ងៃដើម្បីលេងហ្គីតាហើយនឹងថតជាវីដេអូបែបនេះហើយដើម្បីបង្ហាញជាភស្តុតាងថាតើរយៈពេល30ថ្ងៃនេះវាមានការប្រែប្រួលនិងវិវត្តបែបណាហើយនៅក្នុងនោះមួយថ្ងៃខ្ញុំរៀនលេងតែ2ខតទេហើយខ្ញុំនឹងថតវីដេអូបែបនេះដើម្បីចែករំលែកជារៀងរហូតហើយមួយទៀតសម្រាប់អ្នកដែលមិនធ្លាប់រៀនហ្គីតាសោះក៏អាចរៀនហ្គីតាជាមួយនឹងខ្ញុំបាទនៅជាមួយនឹងវីដេអូនេះផងដែរសូមចាប់ដើមដូចតទៅទី1គឺខ្ញុំសូមចែករំលែកនៅខតមួយដែលមានឈ្មោះថា Do ដែលខត Do នេះគឺគេចាប់នៅខ្សែខ្ទង់ទី1ខ្សែទី2ហើយម្រាមដៃទី1មួយទៀតគឺខ្ទង់ទី2ខ្សែទី4ម្រាមដៃទី2ហើយចុងក្រោយគឺខ្សែទី3អូសុំទោសខ្សែទី5ម្រាមដៃទី3ហើយខ្ទង់ទី3ដែរមួយទៀតគេហៅថា chord re minor chord re minor នេះគឺគេចាប់នៅខ្សែទី1ខ្ទង់ទី1ម្រាមដៃទី1មួយទៀតគឺខ្សែទី3ខ្ទង់ទី2ម្រាមដៃទី2មួយទៀតចុងក្រោយគឺខ្សែទី2ខ្ទង់ទី3ម្រាមដៃទី3ចឹងខ្ញុំនឹងរៀនលេងបែបនេះក្នុងមួយថ្ងៃហើយដូរចុះដូរឡើងដូរចុះដូរឡើងដើម្បីឲ្យមានភាពស្ទាត់ជំនាញសូមសម្រាប់អ្នកដែលចង់រៀនលេងរៀនតាមវីដេអូមួយនេះសូមប្រាប់ម្ដងទៀតគឺខតដូគឺយើងចាប់ខ្សែទី2ខ្ទង់ទី1រៀមដៃទី1ហើយមួយទៀតខ្សែទី4រៀមដៃទី3ខ្ទង់ទី2ចុងក្រោយគឺខ្សែទី5ខ្ទង់ទី3រៀមដៃទី3របស់យើងហៅទៅ chord do ចំពោះ chord re minor គឺយើងចាប់នៅម្រាមដៃទី1ខ្ទង់ទី1ខ្សែទី1ហើយម្រាមដៃទី2ខ្ទង់ទី2ខ្សែទី3ម្រាមដៃទី4អូ sorry ម្រាមដៃទី3ខ្ទង់ទី3ខ្សែទី2ចុងក្រោយសូមពេលទៅផងដែរចំពោះវីដេអូមួយនេះបើសិនជាមានការខ
ុសឆ្គងកន្លែងណានេះគ្រាន់តែជាការបង្ហាញអំពីការវិវត្តនៃការលេងហ្គីតារបស់ខ្ញុំបាទតែប៉ុណ្ណោះសូមអរគុណសូមជម្រាបលា